ទុកគ្រាប់ចាំបានផ្លែច្រើនចាំយើងហូបទាំងគ្រាប់ទៅច្រើនអញ្ចឹងដល់ពេលយើងដាំមិនទាន់បានយើងហូបទុកគ្រាប់ដាំសិនអញ្ចឹងបន្តមើលការបណ្ដុះគ្រាប់គុយនេះថង់បណ្ដុះគ្រាប់គុយយើងមានខ្លះហើយដែលមានដីស្រាប់ហើយអានេះថង់ដែលត្រៀមបណ្ដុះបន្ថែមទៀតពោះដោយសារគ្រាប់ច្រើនអញ្ចឹងត្រូវការបណ្ដុះច្រើនថង់ហើយនេះដីជីដីកប៉ោះគឺយើងត្រូវបណ្ដុះរឿងពិបាកបណ្ដុះតិចដោយសារកាន់កាមេរ៉ាមួយជាងបណ្ដុះដាក់បណ្ដុះមួយជាងក្នុងមួយថង់ខ្ញុំដាក់2គ្រាប់។